រងប្រជាផងបងប្អូនកម្ពុជានឹងទទួលរងអត្តពលខ្ជូទី20ដែលមានឈ្មោះថានេសានដែលនឹងបាតុភូតនេះចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែតុលានៅពេលខាងមុខនេះបងប្អូនជាទីគ្រប់រອບអានពលព័ន្ធជាមួយនឹងខ្ជូដែលកំពុងតែកើតមានឡើងដែលមានអត្តពលមកពីប្រទេសចិននៅក្នុងនោះផងដែរនឹងធ្វើឲ្យកម្ពុជារបស់យើងនឹងទទួលរង នៅតំបន់ជីច្រាននៅក្នុងនោះក៏ស្នើសុំបងប្អូនប្រជាពលរដ្ឋលោកមេត្តាប្រងប្រយ័ត្នឲ្យបានខ្ពួរអំពីបញ្ហាគ្រោះធម្មជាតិដែលអាចកើតមានឡើងជាអន្តរអន្តរករណីនេះគឺបងប្អូនត្រូវតែប្រុងប្រយ័ត្នជាពិសេសបញ្ហាភ្ជុះនេះដែលអាចកើតមានឡើងនៅក្នុងតំបន់មួយចំនួនជាពិសេសនោះហើយបន្ទាប់ពីភ្ជុះនេះបញ្ចប់ទៅនឹងធ្វើឲ្យប្រទេសកម្ពុជាចោះត្រជាក់នៅតំបន់ខ្លះខ្លះផងដែរ យោជនាកម្មអប់រំប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតបើយើងទៅតាមសេចក្តីជូនដំណឹងស្ដីអំពីស្ថានភាពអាកាសធាតុដែលចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែតុលាឆ្នាំ2022នេះនៅក្នុងថ្ងៃទី19ទី21ខែតុលាប្រជិយានៃចាកកម្ពុជានិងបន្តអត្តពលនៅត្រនងសំពីតខ្ពស់ពីប្រទេសចិន ចំណាយខ្ទុះទី20ដែលមានឈ្មោះថា Nissan ដែលបានកាត់មានឡើងនៅភៀកខាងជើងនៃប្រទេសហ្វីលីពីននឹងមានការថមថយអត្តពលនឹងធ្វើដំណើរមកប៉ែកខាងក្រោមនៃភៀកខាងជើងនៃប្រទេសវៀតណាមនៅក្នុងថ្ងៃទី21ខែតុលាយ៉ាងណាក៏ដោយដោយចាប់ពីថ្ងៃទី25និងដោយចាប់ពីថ្ងៃទី22ដល់25ខែតុលានឹងអត្តពលនៅត្រនុងសម្ពិត្តពួរនេះពីចន្ទនឹងជុកខ្សែខណៈដែលជ្រលងសម្ពិត្ត នឹងចាប់ផ្ដើមបន្តឡើងនៅតំបន់មតសមុតចិនខាងត្បូងនៅមកកានទៅជាអត្តពលឬភៀកខាងត្បូងនៃប្រទេសកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យទីមួយតំបន់ទំនាបកណ្ដាលស្ថានភាពអបបរមាមានចន្លោះចាប់ពី22ដល់24អង្សាសេស្ថានភាពអតិបរមាមានចន្លោះចាប់ពី30ដល់32អង្សាសេចាប់ពីថ្ងៃទី19 21ខែតុលាស្ទើរតែគ្មានភ្លៀង បើមានតិចតួចតែប៉ុណោះបន្តពីនេះមកទាបបណ្ដារាជទេនីខេតនៅ phía ខាងក្រោមនិងខាងជើងជាប់ប្រទេសវៀតណាមនិងមានភ្លៀងនៅក្នុងកំរ៉ាត់ពីតិចតើបង្គួរលៀលំដល់កូរិនទៀងនិងជាប់កន្ត្រាក់ហើយចំពោះបណ្ដាខេតដទៃទៀតអាចនឹងមានភ្លៀងតិចតួចទី2តំបន់កំពង់រាមសេតនៈភិបអបបរមាមានចន្លោះចាប់ពី20ដល់22អង្សាសេ នៅសេតនៈភិបអទេបរមាមានចលោះចាប់ពី29ដល់31អង្សាសេចាប់ពីថ្ងៃទី19 21ខែតុលាស្ទើរតែគ្មានភ្លៀងបើមានគឺតិចតួចតែបន្តបន្ទော်ពីនោះមកក៏អាចមានភ្លៀងនៅក្នុងកម្រិតតិចតិចទៅមធ្យមនិងលាយឡំដល់កូរិនតេនិងខ ճ កន្ត្រាក់ទី3តំបន់មាត់សមមត់សេតនៈភិបអបបរមាមានចលោះចាប់ពី22ដល់24អង្សាសេសេតនៈភិបអទេបរមា មានតន្លោះចាប់ពី29ដល់31អង្សា C ហើយនឹងមានភ្លើងធ្លាក់នៅក្នុងកម្រិតពីបង្គួរលេឡំដោយកូរិនតាននឹងខកកន្ត្រាក់យ៉ាងណាក៏ដោយបើយើងទៅតាមស្ថានភាពបែបនេះសូមបងប្អូនសាធារណជនមេត្តាជួយពរមៀននឹងសូមមេត្តាប្រងប្រយោជន៍ឲ្យបានខ្ពស់អំពីបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាហេតុណាមួយនៅក្នុងនំបន់ដែលបងប្អូនរស់នៅដូចជាពលរមីននេះមានប៉ុណ្ណឹងដើម្បីទៅទូទៅបានពលរមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like